ចាំត្រានបកជនទីត្រានណាជឿនមានសង្គមមនុស្សមានប្រវត្តិសាស្ត្រពិតនឹងឲ្យបានធ្វើឲ្យវិទ្យាស្ថានត្រាន ហើយយើងឃើញថាក្បួនដង្ហែបាតកម្មប្រឆាំងនឹងការបំភ្លៃប្រវត្តិសាស្ត្ររបស់យួនលេបយកទឹកដីកម្ពុជាក្រមហើយបន្តមកចង់លេបយកទឹកដីកម្ពុជានឹងគឺបានមកដល់មន្ទីររដ្ឋសភាហើយនៅព្រឹកនេះដែរមិនខុសពីព្រឹកមុនទេមិនខុសពីបាតកម្មមុនទេឃើញថាគណៈកម្មការទី1នៃរដ្ឋសភានឹងចេញមុខទទួលញត្តិហើយយើងឃើញថាក្បួនដង្ហែនឹងឃើញថាអាចមានការបិទផ្លូវរារាំងបីដំបាតកិច្ចរបស់រដ្ឋាភិបាលលោកយុរ៉ាន់តៃហ៊ុនសែនដូចមុ
ហើយនៅប្រជាពលរដ្ឋនិងប្រសង់តែបានអហិញ្ញាតដែលទីលានប្រជាធិបតេយ្យមកដល់រដ្ឋសភាហើយដែលជាទីកន្លែងច្បាប់ប្រមូលច្បាប់ដែលអមលោកជាអ្នកធ្វើការដើម្បីបំរើប្រជាពលរដ្ឋថ្ងៃនេះដែលប្រជាពលរដ្ឋអាចខ្មែរក្រៅខ្មែរលើខ្មែរកណ្ដាលដែលបានហៃញ៉ាត់ដាក់ដើម្បីឲ្យអ្នកតំណាងនៅក្នុងសភាដើម្បីកោះហៅលោកហៅលំហុងដើម្បីបំភ្លឺប្រវត្តិសាស្ត្រអតីតកម្ពុជាក្រៅមានប្រមាណ ហើយប្រជាប្រដ្ឋមានប្រមាណហើយសូមឲ្យឆ្នាំដឹកនាំទាំងអស់ដើម្បីឲ្យប្រជាប្រដ្ឋនៅទឹកដីកម្ពុជាក្រោមមានទឹកដីមានជាការខ្មែរអរគុណដល់ប្រចាំកំណត់នេះហើយបានដង្ហែញាតមកដល់រដ្ឋសភាដូច្នេះហើយយើងខ្ញុំមានបំណងជូនញាតទៅរដ្ឋសភាប្រសិទ្ធិយើងបានចូលបម្រើការងារបម្រើប្រជាប្រដ្ឋតាំងពីគណៈបកដែលមានអាសនៈនៅក្នុងសភា អញ្ចឹងយើងខ្ញុំក្នុងនាមជាប្រជាពលរដ្ឋប្រើប្រាស់អំណាចរបស់ខ្លួនតាមរយៈរដ្ឋសភាអញ្ចឹងហើយបាននាំអំពីដែលយួនបាត់ថ្លែងបំភ្លៃប្រវត្តិសាស្ត្រដែលថាទឹកដីកម្ពុជាក្រោមជាទឹកដីរបស់យួនតាំងពីយូរលង់មកហើយនោះតាមប្រវត្តិសាស្ត្រគឺទឹកដីកម្ពុជាក្រោមមិនមែនជារបស់យួនទេគឺជារបស់ខ្មែរតាំងពីបុរាណកាលរៀងមកដូច្នេះហើយ ពេលដែលថ្លៃបំភ្លៃប្រវត្តិសាស្ត្របែបនេះធ្វើឲ្យមានការអ្នកសិក្សាស្រាវជ្រាវចំនួនក្រោយមានការយល់ច្រឡំដើម្បីជៀសវាងការផុតច្រឡំទាំងអស់នោះយើងខ្ញុំបានធ្វើការតវ៉ាប្រឆាំងទៅនឹងអ្វីដែលជាការថ្លែងរបស់អ្នកនាំពាក្យនៃស្ថានទូតរបស់យួនហើយក៏បានដាក់ញត្តិទៅគ្រប់ទីកន្លែងទាំងស្ថានទូតយួនហើយទៅបណ្ដាប្រទេសមួយចំនួនទៀតប៉ុន្តែមិនមានបានចម្លើយអ្វីសោះ ដូច្នេះថ្ងៃនេះយើងខ្ញុំបាននាំយកញត្តិមកជូនរដ្ឋសភាមានសម្តេចពញាចក្រីហេងសំរិននិងសមាជិកសមាជិកានៃរដ្ឋសភាសូមមេត្តាកោះហៅកោះអញ្ជើញឯកឧត្តមរដ្ឋមន្ត្រីក្រសួងការបរទេសដើម្បីឲ្យលោកមកបំភ្លឺមើលថាពេលដែលយួនបំភ្លៃការពិតនៃប្រវត្តិសាស្ត្របែបនេះ តើกระทรวงการบรติบ้านจัดการมีจํานวนการแบบนาให้ដើម្បីឲ្យមានការกําหนดการทูตหรือก็ធ្វើការสมทุพประชาประเทศไทยหรือก็ตัวก็การปฏิในประวัติศาสตร์ไทยที่เลียละซออีอย่างนั้นนูยังจําดังฉบับนะปีพรุ่งก็ลองมองยมก็บ้านจุบอาดัมอุปนายกรัฐมนตรีรัฐมนตรีการบรติฝ่ายยิงได้อาดัมฮอนดําฮองให้ก็บ้านลูกบ้านจําเรียบทานนึงធ្វើกิจการนี้ជាមួយ ការរដ្ឋាភិបាលយួនដែរប៉ុន្តែរហូតមកពេលនេះយើងបានឃើញនៅសារព័ត៌មានថាយួនក៏បានសន្យាថាធ្វើកំណត់ការទូតប៉ុន្តែមិនទាន់បានឃើញសោះដូច្នេះហើយយើងខ្ញុំនៅមិនអមមិនហើយក៏សូមនាំយកញាតនេះជូនដល់សម្តេចជូនដល់ឯកឧត្តមតំណាងរាស្ត្រទាំងអស់ដើម្បីជួយចាត់ចែងទៅតាមនីតិវិធីដើម្បីអញ្ជើញឯកឧត្តមរដ្ឋមន្ត្រីការបរទេសមកបំភ្លឺជូនប្រជាពលរដ្ឋ ឬអំពីការងាររបស់ខ្លួនដែលបានធ្វើកិច្ចការជាមួយរដ្ឋាភិបាលយួននោះដល់ណាហើយដូច្នេះហើយសូមឯកឧត្តមមេត្តាជួយទទួលញត្តិរបស់យើងខ្ញុំ